bà lời ní ní chia chấm nói sầm khăn rồi bỏ mê riêng đây là kêu bàn bình dương làm bánh mình á chẳng sông côn mưa tặng ở khía ní chia chấm nói sầm khăn này ăn bọt ná chẳng cũng khơi tha lỡ cần lái đại miền thâm mò cầm bao chẳng cũng khơi tha nơi khung prate Campuchia dương cứ cái lái ná đại miền thâm mò cầm báo cứ miền nơi phnom cầm bao hay nơi trong khát cầm bột ná trong nói tề thì pi này cứ Paul ban bị thâm mò cầm bao chẳng như khơi tha thâm mò cầm báo tề ban cứ giờ tập pra vừa vậy khla chẳng thâm mò cầm báo sầm rạp hộp slam lu bà cầm bao mắt cầm vừa chỉ xì mỏng chẳng ca pra vinh ta cái pra thâm mò cầm báo nắng sầm rạp vừa ấy cứ vừa sầm nắng hộp chỉ muối nâng lu liệp té liệp đàm chớ liệp chỉnh chàm pleu rồi cái nông trung sắt cần lại các vỏ sầm đàm bay sầm lạp mề rô bà ca palat ta thâm mò cầm báo đấy cái palat chia xì mỏng nơi Nam na cứ nơi Nam mà ponประมูล164ដល់ឆ្នាំ1965ក្រោមជំនួយឧបត្ថម្ភប្រទេសចិនប្រទេសកម្ពុជាបានសាងសង់រោងចក្រក្រៃទីងបាទរោងចក្រក្រៃទីងមួយនៅខេត្តកំពតណាហើយគុណភាពស៊ីម៉ង់វិញគឺយ៉ាងម៉េចដែរគឺមិនចាញ់ស៊ីម៉ង់បាទបរទេសហើយតម្លៃក៏ថោកសមរម្យបាទអញ្ចឹងទាំងអស់នេះគឺជាចំណុចសំខាន់របស់មេរៀនណាបាទនេះគឺជារបៀបដែលយើងក្រោយពីអានអត្ថបទរួចហើយយើងរកចំណុចសំខាន់របស់អត្ថបទតើយើងត្រូវកត់ត្រាចំណុចសំខាន់នៅកន្លែងណាខ្លះសូមកូនមើលកន្លែងចំណុចសំខាន់ណាអញ្ចឹងដើម្បីកត់ត្រាចំណុចសំខាន់អ្នកត្រូវយកចិត្តទុកដាក់ទៅលើព័ត៌មានខាងក្រោមដូចខាងក្រោមណាទី1គឺសេចក្តីលំអិតសំខាន់ដូចជាបាទដូចជាកូនអាចកត់ហេតុការណ៍ឬព្រឹត្តិការណ៍គួរចាប់អារម្មណ៍ឬឧទាហរណ៍ដែលគេលើកយកមកបញ្ជាក់ជួនកាលមានមតិឬក៏យោបល់ផ្សេងហើយចំណុចសំខាន់ដែលយើងចង់កត់ត្រាទុកនោះទៀតនោះគឺយើងអាចកត់ត្រាកាលបរិច្ឆេទសំខាន់អានឹងម៉ាស៊ីនមានកូនអាចកត់ត្រាទុកហើយមួយទៀតគឺមនុស្សសំខាន់បើមានណាអញ្ចឹងដូចម្ដេចដែលហៅថាការកត់ត្រាកំណត់សំខាន់របស់អត្ថបទបាទអញ្ចឹងដែលហៅថាការកត់ត្រាកំណត់សំខាន់របស់អត្ថបទគឺជាការកត់ត្រាពាក្យបាទឬកន្សោមពាក្យខ្លីៗដែលប្រាប់ពីកំណត់សំខាន់របស់ព័ត៌មាននៅក្នុងអត្ថបទបាទនេះជាចំណុចសំខាន់ណាការកត់ត្រាចំណុចសំខាន់ហើយមុននឹងបញ្ចប់មេរៀននេះលោកគ្រូក៏មានកិច្ចការផ្ទះមួយសម្រាប់កូនផងដែរណាគឺលោកគ្រូដាក់កិច្ចការផ្ទះទំព័រទី35ណាគឺចូលអានអត្ថបទព័ត៌មានខាងក្រោមរួចកត់ត្រាចំណុចសំខាន់អញ្ចឹងកូនបើកសៀវភៅនៅទំព័រទី35ទៅគឺមើលកិច្ចការផ្ទះណាហើយការបង្រៀនរបស់គ្រូថ្ងៃនេះគឺសូមចាប់តែប៉ុណ្ណេះហើយសូមអរគុណកូនដែលបានចូលរៀនទាំងអស់គ្នាហើយសូមជូនពរសុខភាពល្អទាំងអស់គ្នាបាទជៀសផុតពីជំងឺ COVID-19 ទាំងអស់គ្នាណាបាទអរគុណ